សម្តេចថប្បតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានមានប្រសាសន៍ឲ្យដឹងថាសម្តេចបានបង្កើតនៅមូលនិធិមួយដើម្បីជួយជ្រោមជ្រែងនិងជំរុញនៅសិល្បៈទាំងឡាយណាដែលរងហានិភ័យក៏ដូចជាប្រឈមទៅនឹងការបាត់បង់ឲ្យរស់ឡើងវិញនេះបតាមប្រសាសន៍របស់សម្តេចថប្បតីហ៊ុនម៉ាណែតដែលបានថ្លែងនៅល្ងាចថ្ងៃទី31ខែឧសភាឆ្នាំ2024សម្តេចថប្បតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាបានបង្កើតមូលនិធិមួយដើម្បីជួយជ្រោមជ្រែងជំរុញនិងអភិរក្សសិល្បៈដែលរងនៅហានិភ័យឬប្រឈមនឹងការបាត់បង់ក្នុងនោះសម្តេចថប្បតីហ៊ុនម៉ាណែតបានស្នើដល់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈព្រមទាំងសិល្បករសិល្បករនីរួមគ្នាឲ្យបានខ្លាំងក្លាដើម្បីថែរក្សាទម្រង់សិល្បៈបុរាណកុំឲ្យបាត់បង់ការលើកឡើងរបស់សម្តេចថប្បតីហ៊ុនម៉ាណែតបានធ្វើឡើងក្នុងឱកាសសម្តេចថប្បតីនិងលោកជំទាវបណ្ឌិតពេជ្រច័ន្ទមុនីហ៊ុនម៉ាណែតបានអញ្ជើញជួបសំណេះសំណាលនិងពិសារអាហារសាមគ្គីជាមួយសិល្បករខ្មែរដែលធ្វើឡើងក្រោមប្រធានបទអ្នកស្នងមរតកនៅថ្ងៃទី31ខែឧសភាឆ្នាំ2024សម្តេចបដិហ៊ុនម៉ាណែតបានថ្លែងថានៅក្នុងន័យនេះក្រសួងវប្បធម៌កន្លងទៅឲ្យខ្ញុំបានឲ្យស្រាវជ្រាវកន្លងទៅយើងគិតខំធ្វើការច្រើនប៉ុន្តែដោយសារកត្តាដូចខ្ញុំបានលើកន្លែងខ្លះដោយសារកត្តាទីផ្សារកន្លែងខ្លះដោយសារកត្តាផ្សេងផ្សេងកាលណាចាប់អារម្មណ៍ពីមហាជនមិនសូវមានដែលធ្វើឲ្យហានិភ័យកាន់តែខ្ពស់ក្នុងន័យនេះក្រសួងវប្បធម៌ដើម្បីពិនិត្យលទ្ធភាពនៅក្នុងការដាក់ទៅនេះទៀតហើយដើម្បីចូលរួមខ្ញុំបានសម្រេចបង្កើតមូលនិធិមួយរបស់ខ្ញុំដើម្បីចូលរួមជាមួយនៅក្នុងការអភិរក្សនៅសិល្បៈទម្រង់ដែលក្រងហានិភ័យខ្ពស់ដើម្បីថែរក្សារួចតទៅទៀតក្នុងន័យនេះដើម្បីជំរុញលើកទឹកចិត្តនិងផ្ដល់លទ្ធភាពដើម្បីផ្សព្វផ្សាយជាពិសេសយើងផ្ដោតទៅលើទម្រង់ដែលងាយរងហានិភ័យទម្រង់ដែលអាចរីចម្រើនហើយបាទទម្រង់សិល្បៈដែលមានរស់រវើកយើងជំរុញបន្តទៀតឲ្យកាន់តែមានច្នៃប្រឌិតបន្តទៀតប៉ុន្តែទម្រង់ដែលរងហានិភ័យនឹងការបាត់បង់ឬទម្រង់ខ្លះបានបាត់មួយរយៈខ្លីហើយដូចលខោនប្រម៉ោទ័យអីនេះត្រូវស្រាវជ្រាវឡើងវិញចងក្រងឡើងវិញដើម្បីយើងធ្វើយ៉ាងណាចងក្រងទុកផ្សព្វផ្សាយឲ្យយុវជនរបស់យើងសិស្សរបស់យើងកុមាររបស់យើងបានស្គាល់មិនចាំបាច់ទាល់តែមានទីផ្សារក៏ចាំបាច់រស់ដែរទេមានរបស់ខ្លះអាចទីផ្សារយើងឲ្យរស់ដោយចេរភាពប៉ុន្តែរបស់ខ្លះជាពិសេសវប្បធម៌សិល្បៈរបស់យើងដែលជាគេតំណែងដូនតារបស់យើងទោះបីជាមានទីផ្សារឬមិនមានទីផ្សារជាកាតព្វកិច្ចរបស់យើងគ្រប់គ្នាត្រូវតែឲ្យមានជីវិតរស់នៅកុំឲ្យបាត់សាបសូន្យនេះគឺជាអ្វីដែលត្រូវសំខាន់សម្តេចថប្បតីហ៊ុនម៉ាណែតបានបញ្ជាក់បន្ថែមថាក្នុងន័យនេះដើម្បីជំរុញលើកទឹកចិត្តផ្ដល់លទ្ធភាពជាពិសេសផ្ដោតលើទម្រង់ដែលផ្ដល់ហានិភ័យហើយចំពោះទម្រង់ដែលអាចរីកចម្រើនបានទម្រង់សិល្បៈដែលរស់រវើកយើងនឹងខិតខំជំរុញច្នៃប្រឌិតបន្តទៀតប៉ុន្តែទម្រង់ដែលផ្ដល់ហានិភ័យបាត់បង់ឬទម្រង់ខ្លះដែលត្រូវបានបាត់បង់មួយរយៈខ្លីដោយលខោនស្រមោលតីត្រូវសិក្សាស្រាវជ្រាវចងក្រងឡើងវិញដើម្បីធ្វើយ៉ាងណាចងក្រងទុកផ្សព្វផ្សាយដល់យុវជនជំនាន់ក្រោយបានស្គាល់សម្តេចថប្បតីបានថ្លែងបន្តថាសម្តេចពិតជាមានក្តីសប្បាយរីករាយដោយឃើញភាពរីកចម្រើនជាច្រើនវិស័យក្នុងនោះសិល្បករសិល្បករនី
បានដើរតួនាទីសំខាន់ណាស់ក្នុងការជួយថែរក្សាវប្បធម៌ក្នុងនោះសម្ដេចសូមធ្វើការចាប់អារម្មណ៍បន្តិចថាទន្ទឹមនឹងការរីកចម្រើនរបស់សិល្បៈច្រើនទម្រង់ប៉ុន្តែក្នុងទម្រង់សិល្បៈខ្លះត្រូវប្រឈមនឹងការបាត់បង់ដោយសារកត្តាខ្វះទីផ្សារឬកត្តាខ្វះអ្វីមួយជាក់ស្ដែងដូចល្ខោនយីកេល្ខោននិយាយកំពុងមានកម្រិតទាបសម្ដេចធបតីហ៊ុនម៉ាណែតបានថ្លែងបន្តថានៅពេលវិស័យផ្សេងផ្សេងមានការរីកចម្រើនក្នុងនោះឃើញថាក្រសួងស្ថាប័នពាក់ព័ន្ធបាននឹងកំពុងខិតខំប្រឹងប្រែងធ្វើកិច្ចការងារនេះក្នុងនោះសម្ដេចសូមថ្លែងអំណរគុណចំពោះក្រសួងវប្បធម៌និងវិចិត្រសិល្បៈដែលបានខិតខំស្រាវជ្រាវចងក្រងនិងដាក់ឲ្យផ្សព្វផ្សាយឬសម្ដែងសិល្បៈល្ខោននិយាយល្ខោនយីកេប៉ុន្តែការប្រើប្រាស់និងការផ្សព្វផ្សាយនៅមានកម្រិតនៅឡើយទន្ទឹមនឹងការបង្កើតថ្មីនិងការអភិវឌ្ឍព្រមទាំងការអភិវឌ្ឍនៅអ្វីដែលកំពុងមានរួមទាំងការចុះបញ្ជីជាសម្បត្តិបេតិកភណ្ឌវប្បធម៌អរូបីនិងបេតិកភណ្ឌពិភពលោកដើម្បីមនុស្សជាតិដើម្បីពិភពលោកបានដឹងអំពីអរិយធម៌ដ៏រុងរឿងរបស់កម្ពុជាដូច្នេះសូមចូលរួមគ្នាថែរក្សា